ប់ស្រឡាញ់គ្នាប្រែคล้ายជានាងដតីស្នេហ៍អស់នៃអ្វីៗព្រោះអូនអ្នកផ្ដើមពេលនេះបងជ្រើសយកគេហួរពេលដណ្ដើមនឹកឃើញរឿងដើមសល់ពីស្ដាយបងស្នេហ៍ដំបូងតែងតែសំខាន់សម្រាប់បេះដូងទោះយ៉ាងណាក៏ចិត្តអូននៅមានបងត្រឡប់មកពេលនេះចង់សុំទោសរឿងកន្លងអូនគ្មានបំណងបំបែកបងទេគឺអូនងងស្នេហ៍គេធ្វើឲ្យបាត់បង់បងពេលគេបោះបង់ទើបដឹងហួសពេលទូរស័ព្ទរំខានបងឲ្យបងឆ្លោះនឹងគូស្នេហ៍ព្រោះអូនសល់តែមាមេក្នុងពេលនេះបេះដូងមានតែមួយខុសហើយដែលឲ្យតែមនុស្សពីរនាក់នៅទីបំផុតសូម្បីតែម្នាក់ក៏មិនសល់សូមទោសរឿងអតីតបោះចោលគ្រាប់ទៅទៅរើដុំថ្មដែលដល់ផ្លូវក៏ទើបស្គាល់អ្នកណាល្អបេះដូងតូចប៉ុណ្ណឹងទើបដឹងថាដាក់មនុស្សបានតែម្នាក់ស្នេហាស្មោះស្ម័គ្រពេលនេះคล้ายជាមិត្តភក្តិល្អទោះនៅសល់ចិត្តស្នេហ៍ប៉ុន្តែនៅតែមិនអាចបន្តកុំខ្វល់ពីអូនឲ្យគេឈឺចាប់មនុស្សធ្លាប់ស្រឡាញ់គ្នាប្រែคล้ายជានាងដតីស្នេហ៍អស់នៃអ្វីៗព្រោះអូនអ្នកផ្ដើមពេលនេះបងជ្រើសយកគេហួរពេលដណ្ដើមនឹកឃើញរឿងដើមសល់ពីស្ដាយបងស្នេហ៍ដំបូងតែងតែសំខាន់សម្រាប់បេះដូងទោះយ៉ាងណាក៏ចិត្តអូននៅមានបងត្រឡប់មកពេលនេះចង់សុំទោសរឿងកន្លងអូនគ្មានបំណងបំបែកបងទេគឺអូនងងស្នេហ៍គេធ្វើឲ្យបាត់បង់បងពេលគេបោះបង់ទើបដឹងហួសពេលទូរស័ព្ទរំខានបងឲ្យបងឆ្លោះនឹងគូស្នេហ៍ព្រោះអូនសល់តែមាមេក្នុងពេលនេះបេះដូងមានតែមួយខុសហើយដែលឲ្យតែមនុស្សពីរនាក់នៅទីបំផុតសូម្បីតែម្នាក់ក៏មិនសល់សូមទោសរឿងអតីតបោះចោលគ្រាប់ទៅទៅរើដុំថ្មដែលដល់ផ្លូវក៏ទើបស្គាល់អ្នកណាល្អបេះដូងតូចប៉ុណ្ណឹងទើបដឹងថាដាក់មនុស្សបានតែម្នាក់ស្នេហាស្មោះស្ម័គ្រពេលនេះคล้ายជាមិត្តភក្តិល្អទោះនៅសល់ចិត្តស្នេហ៍ប៉ុន្តែនៅតែមិនអាចបន្តកុំខ្វល់ពីអូនឲ្យគេឈឺចាប់បេះដូងមានតែមួយខុសហើយដែលឲ្យតែមនុស្សពីរនាក់នៅទីបំផុតសូម្បីតែម្នាក់ក៏មិនសល់សូមទោសរឿងអតីតបោះចោលគ្រាប់ពេជ្រទៅរើសដុំថ្មដើរដល់ផ្លូវតលទើបស្គាល់អ្នកណាល្អបេះដូងតូចប៉ុណ្ណឹងទើបដឹងថាដាក់មនុស្សបានតែម្នាក់ស្នេហាស្មោះស្ម័គ្រពេលនេះคล้ายជាមិត្តភក្តិល្អទោះនៅសល់ចិត្តស្នេហ៍ប៉ុន្តែនៅតែមិនអាចបន្តកុំខ្វល់ពីអូនឲ្យគេឈឺចាប់ទោះនៅសល់ចិត្តស្នេហ៍ប៉ុន្តែនៅតែមិនអាចបន្ត